បូខៅនិយាយបែបនេះការមកប្រកួតនៅខ្មែរស្រាប់តែលោកដួងឆៃបានពលពៀតថា បងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងប៊ូខាវធ្លាប់បានមកប្រគួតនៅខ្មែរម្ដងនៅក្នុងពេលនោះផងដែរបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងជាមួយនឹងដំណ라이ខ្លួនរបស់ប៊ូខាវក៏មិនធម្មតានោះទេរហូតមកទល់នឹងពេលបច្ចុប្បន្ននេះលោកប៊ូខាវក៏ចាប់បានប្រាក់កែប្រែអេរយាបទយ៉ាងខ្លាំងក្រោយពេលដែលមួយរយៈចុងក្រោយគឺថៃ53ដូចជា ចាប់ផ្ដើមចាញ់ព្រាបចំពោះកម្ពុជាជាបន្តបន្តទាំងនៅលើឆាកអន្តរជាតិក៏ដូចជាការដណ្ដើមពានរង្វាន់របស់ប្រាំហាក់សាស្ត្រជាដើមរហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅពេលដែលមួយថៃគឺចាប់ដើមចង់ផ្សារភ្ជាប់ជាមួយនឹងស៊ីហ្គេមប្រចាំឆ្នាំ2023នៅក្នុងពេលជាមួយនឹងកម្ពុជាធ្វើជាម្ចាស់ផ្ទះកម្ពុជាមិនប្រုံးទៅតាមថៃនេះទៅបង្កឲ្យមានការចាប់អរំងយ៉ាងខ្លាំងនៅលើបណ្ដាញតំណាក់តំណងសង្គមជាបន្តបន្ត ជាមួយនិងសកម្មភាពដែលស្ទើរតែនឹកស្មានមិនដល់ដោយចំណងកម្ពុជាប្រចាំទឹករបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្តតាមទៀតកាលពីពេលថ្មីៗកន្លងទៅនេះអ្នកប្រដាល់ថៃឈ្មោះប៊ូខាវជាមួយនឹងក្បាច់គុនមួយថៃដល់លើបីឈ្មោះគឺបានប្រកាស ហាឬកេងនឹងមានសេចក្តីថៃជាមួយនឹងដ ாம் កំណត់ជិនជាតិគួយគឺមិនមែនចំពោះរដ្ឋខ្មែរដោយមនុស្សមួយចំនួនអះអាងចំពោះការយល់ច្រឡំបន្ថែមពីលើនេះនៅក្នុងសន្និសិទសាព័រមេនរបស់ប៊ូខៅដែលបាននិយាយថារឿងកម្ពុជាដាក់គុនខ្មែរនៅស៊ីហ្គេមជាសិតរបស់គេយើងនឹងមិនអាចនិយាយបានទេដោយគុនខ្មែរគឺត្រឹមតែ លំដាប់អាស៊ានយើងនឹងកុំតខ្វល់អីយើងនឹងទៅនិយាយដល់ក្នុងព្រឹត្តិការអូឡ িম্প ិកលំដាប់ឆ្នះពិភពលោកព្រੂររបស់ថៃយើងគឺអរិជនលេខ1តហើយការនិយាយបែបនេះគឺបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងរហូតដល់ថ្នាក់អកញាល្បីឈ្មោះគឺអកញាស្រីចន្ទថនលោកសំដ ਾਈ នឹងការមិនពេញចិត្តនៅក្នុងនោះផងដែរក្រោយពេលដែលបង្ហោះសារបែបនេះគឺអកញាចន្ទថនស្រីចន្ទថនលោកក៏បានប្រកាសនៅលើរូបថតវីដេអូនៃ ផ្ទះវិឡាដ៏ស្រស់ស្អាតនិងសរសេរច្បាស់ច្បាស់ថាផ្ទះវិឡានេះគឺតម្លៃ270000ដុល្លារសម្រាប់ការលើកទឹកចិត្តកីឡាករខ្មែរយកឈ្នះប៊ូខៅបានក្រោយពេលដែលឃើញបែបនេះស្រាប់តែប៊ូខៅឲ្យシェានៅព័ត៌មានថៃមួយចូលកាសទំព័រ Facebook របស់ខ្លួនហើយពោលពាក្យជាភាសាថៃដែលមានន័យថាសូមេតតាប្រុសប្រណីផង រដ្ឋឡៃមិនតន់អត់ចិត្តនៅយប់ថ្ងៃដរដែរនេះមូខៅបានបង្ហោះរូបថតជាច្រើនសន្លងពេលដែលខ្លួនមកប្រគន់នៅខ្មែរហើយពលពាកថាដែលមានអត្តន័យលោកខ្លួនឯងគឺมันបានមានបញ្ហាជាមួយនឹងគុនខ្មែរឬប្រជាជនខ្មែរទេតែរឿងមួយដែលដកជាប់នៅក្នុងចិត្តលោកនោះគឺគឺសូមសនំពដល់គណៈគ្រប់គ្រងប្រដាកម្ពុជា ជួយតាមដានថ្លៃប្រដាល់របស់ខ្ញុំនៅស្រុកខ្មែផងការពេលដែលចូលរួមប្រកួត WiFi Tournament លោកចុងក្រោយនៅក្នុងនោះគឺខ្វះខ្ញុំគឺ2.2លានបាតទៀតដូច្នេះនៅក្នុងការនោះគឺជួយអនុគ្រោះផងបានងាកមកមើលលោកដួងឆៃ ក្រោយពេលដែលឃើញអ umnuat របស់ប៊ូខាវโลกនឹងក៏បានបង្ហ ੱਸ ាអំពីមនុស្សអ umnuat ដោយជាប៊ូខាវខ្ញុំឃើញដួលច្រើនគ្នាហើយដោយជាករណី Conner ជាដាំដែលបាក់ជើងនៅលើសង្វៀនប្រកួតត្មងនឹងបារមីបព្វបរោះខ្មែរប្រាសាទអង្គរវត្តស័ក្តិសិទ្ធណាស់ ការលើកឡើងរបស់លោកដួងឆៃនេះក្រោយពេលដែលប៊ូខៅអ umnuat ខ្លាំងពេកនៅក្នុងមួយរយៈចុងក្រោយរហូតដល់ថ្នាក់ឌីលកម្ពុជាចំចំនោះដោយចំណុចព័រមៀននេះមានប្រណាំងដើម្បីទៅទួបាននូវព័រមៀនថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe